ាត់ដើរមកស្នាចង់ក្រោយហ៎មកស្នាមកសាចប់អឺមកស្នាមកសាចង់ក្រោយហ៎អូសុំតោះកាត់តែខែខ្ញុំមកកាត់តែខែណាសួស្តីដល់គ្នាអឺខ្ញុំឈ្មោះរតនៈតែគេហៅខ្ញុំទៅវិកឯងអញ្ចឹងខ្ញុំវិក V នៅជាសមាជិកទី1នៅV Junior VJ001 ហើយខ្ញុំប្រើជាសមាជិកទី2នៅ V Junior VJ002 នេះរងថាសុវ័យចិត្តបងដោយសារតើអាចជាអារម្មណ៍ប៉ិតខ្ញុំធ្លាប់គិតពីមុនមកណាកាលមុននោះខ្ញុំធ្លាប់គិតដែរថាបើសិនជាថ្ងៃណាមួយខ្ញុំបានចូលលេងសូជាមួយពួកគាត់អីចឹងណាហើយឥឡូវខ្ញុំបានចូលជាសមាជិក V Junior របស់ Team Visa ទៀតមានហ่าឯងធ្លាប់គិតថាកាលមុនថាតបចង់ចូលអីចឹងគាត់ធ្វើបាសូមួយក៏បានដែរតែឥឡូវជាសមាជិក Visa ដែរសម្រាប់ខ្ញុំវិញគឺសប្បាយចិត្តមែនតើហើយក៏can't wait to work with ពួកគាត់ទាំងអស់គ្នាដោយសារខ្ញុំ create content create video ដែលសบายសบาย and always គិតថាជុំបើបានចូលធំឲ្យពួកគាត់ដឹងសบายយ៉ាងណាតែឥឡូវបានមកដល់ហើយខ្ញុំចូលបានហើយតើបងឡើយខ្ញុំ review production care បងវីដេអូតបងគេមុននឹង review production care ហ្នឹងខ្ញុំធ្លាប់ទៅតុក្កតាក្នុង platform ដូចជា TikTok ហើយ Facebook គេស្គាល់ខ្ញុំចាប់ពីពេលខ្ញុំលក់តុក្កតាហ្នឹងហើយបន្ទាប់មកបានចាប់ដើម review skin care ហើយបានចាប់ដើមថតរូបជាមួយនឹង corporate សុខខ្មែរយើងអញ្ចឹងអ្នកគ្នាខ្ញុំវិញវីដេអូដែលខ្ញុំ start តបងគេហ្មងហ្នឹង I miss her បើតាពេលហ្នឹងខ្ញុំចេះ create លេងទេបាទគឺអត់មានថាផុសលេងថ្ងៃស្អែក delete ចោលប៉ុន្តែផុសពុប viral ចាប់ដើមផុសរហូតដល់ហើយអឺខ្ញុំស្រីអា concept ខ້ອຍគេបងគេថាតើមើលទៅវាបែបកាច់ការចេះហើយវាបែបរបៀបថាខ្ញុំប្លែអឺអាអញ្ចឹងវាហៅវាជិញមក sexy ខ្ញុំចូលចិត្តហ្មងអឺខ្ញុំក៏ចង់ក្រោយគេហ្នឹងដែរ Photoshoot T1 ទី1 Yeah because វាថាគាត់អត់តែធ្លាប់ make up ទេជាលើកដំបូងគាត់លើកទី1ហ្នឹងហើយអ្នកខ្ញុំលើកទី1 make up ខ្ញុំមើលទៅគាត់មានរងថាផ្លែកហ្នឹងហើយ Yeah and មើលតែ outfit ទៅដឹងហើយបាទគឺងោ Chef Kiss អា challenge ជាងគេអា lightning yes គឺហៀបតំភ្លើងដោយសារថតអត់មានអីបាវគាត់ពិបាករឿង lightning អត់ត្រូវហ្នឹងហ្មងហ្នឹងហើយហ្នឹងហើយគាត់ដូចគាត់ដែរបងហើយមុំស្រី lightning បានម្ដងហ្នឹងខ្ញុំឡើងងុយដេកអស់ហើយកន្លែងខុសអូចាប់បាត់ហើយគាត់ចាប់ដាក់កាឡាធំណាស់អត់អីទេតែកាឡាហ្នឹងអាពេលយើងហៀបវាយវាចេះហោះខ្ញុំខ្លាចហ្នឹងវាហោះមកសំដៅរហូតយើងហ្មងអូអាកាឡាហោះហ្នឹងខ្ញុំពេលពងខ្ញុំពងរៀនវាហោះមកតោមុខខ្ញុំបួកបួកអូ my god ខ្ញុំ maybe តុកែយ៉ាតុកែដូចតែពីទូចពេលហ្នឹងខ្ញុំទៅស្រុកទៅដេកផ្ទះពេលហ្នឹងទៅស្រុកមួយកងយ៉ាហើយផ្ទះទៅដេកផ្ទះកណ្ដាលវាហ្នឹងមានស្រតុកែប៉ុណ្ណេះខ្ញុំដេកអត់លក់មើលអត់អីដេសាយចាញ់បោគាត់គាត់ថាតុកែតោងកយណាណីយ៉ាខ្លាចដល់ហើយខ្ញុំជួយចិត្តបៃតងជាងគេអស្ចារ្យខ្ញុំឆ្នាញ់ពណ៌សខ្មៅហើយខៀវtime travel ខ្ញុំគិតថាបើខ្ញុំមាន time travel ខ្ញុំអាច change បានច្រើនមែនតើហើយក៏វា useful មែនតើហើយបើខ្ញុំវិញ
មាន hero ណាដែលអាចជួយសង្គមឬអីពោះឡើងវិញបានមានដែរ healing power yeah healing power ព្រោះតែសាតាម៉ាតូឬសាតាមនុស្សមួយចំនួនយល់ថាតែខ្លះគាត់ចង់ហូតែគាត់អត់មានឱកាសបានរស់ហើយដូចចឹងទៅខ្ញុំចង់ឲ្យផ្ដល់កម្លាំងមួយជំរុញពួកគាត់ឲ្យតស៊ូតទៅមុខត្រូវចាំណាអ្នកគ្នាបើចឹងអ្នកគ្នានៅរស់នេះមានជីវិតហើយត្រូវចេះគ្រប់គ្រងជីវិតអ្នកគ្នាឲ្យបានល្អហើយត្រូវព្យាយាមតស៊ូតទៅមុខធ្វើឲ្យតែខ្លួនឯងឆ្លាញ់ថតហូបអូឥឡូវពងថតហូបខ្ញុំមានអារម្មណ៍ថាពេលខ្ញុំ make up ហើយខ្ញុំមាន confidence ហើយខ្ញុំចង់ទៅថតរូបពេលអ្នកគ្នាទៅពេលបានចូលកាមេរ៉ាទៅមានអារម្មណ៍ថាខ្ញុំលើកសម្រស់យើងពេលខ្ញុំ make up ហើយខ្ញុំតែងខ្លួនហើយយើងជឿជាក់អ្នកគ្នាអូបាទសម្រាប់ខ្ញុំវិញគឺដែលខ្ញុំ obsess ជាងគេឥឡូវហ្នឹងគឺ try to be better like working on myself like yeah liketo gym eat healthy try to improve myself yeah learn and I'm obsessed with that fasting ខ្ញុំចង់ collab មួយ fasting ហ្នឹងគេខ្ញុំគិតថាខ្ញុំអាចទៅមុខ in the future ខ្ញុំអាច create some content ដែល involve fasting ដែលហៅ concept ណាដែល interesting មែនទែនដូចថាខ្ញុំមើលទៅគាត់ yeah អ្នកអ្នកគ្នាដឹងហើយcontent គាត់មួយមួយគឺប្លែកប្លែកមែនតើដែលគាត់ធ្វើចឹងបានអញ្ចឹងខ្ញុំអាចខ្ញុំចង់ collab ជាមួយគាត់ Fasting collab with me បងមនីបងអូស្អាតខ្ញុំតាមដានគាត់យូរហើយអ្នកនរគ្នាហើយខ្ញុំចង់ style ថតរូបគាត់ថ្ងៃណាមួយអាចថាខ្ញុំចង់ថតរូបជាមួយគាត់ហើយលេងវីដេអូ style ថតរូបបែប fashion icon អីចឹងណាខ្ញុំ hope ពួកគាត់នឹង support ពួកខ្ញុំទាំងពីរដោយសារយេពួកខ្ញុំនឹង try ខ្ញុំនឹង try ធ្វើហក content ណាដែលប្លែកប្លែកជួយអ្នកនរគ្នាមើលធ្វើជួយអ្នកនរគ្នាមើលហ្នឹងហើយសង្ឃឹមថាអ្នកនរគ្នា support ពួកខ្ញុំទាំងពីរហ្នឹងហើយដល់គ្នាខ្ញុំក៏ដូចគ្នាដែរហើយសង្ឃឹមថាអ្នកនរគ្នាស្លាយហើយចូលចិត្តពួកខ្ញុំយេខ្ញុំចង់ឲ្យអ្នកគ្នាកំបោបងប្រេសម័យរបស់ខ្លួនឯងដូចខ្ញុំអញ្ចឹងខ្ញុំគាត់ទៅជាក្មេងម្នាក់អាចតែធ្វើវីដេអូសោះហ្មងអ្នកគ្នាហើយសុខសុខទៅលក់តុក្កតាលក់តុក្កតាហើយបែកកណិតគេឲ្យរឿងយូស្គីនខែអពេលយូរទៅក៏ព្យាយាមធ្វើវីដេអូធ្វើនេះធ្វើនោះដល់មានគេចាក់អារម្មណ៍ច្រើនអ្នកគ្នាតែវាមិនមែនច្រើនណាស់ណាវាគួរសមដែរអ្នកគ្នាខ្ញុំមើលអត់ដឹងថាតោះទៅមកទៀតវាយើងជួបព្រោះបែបនេះអីចឹងហ្នឹងយើងត្រូវកុំគួបបងក្រៃស្មៃខ្លួនឯងយើងត្រូវតស៊ូលេខ1ខ្ញុំឲ្យបងស្នាអត់ចៅស្នាខ្ញុំលេខ2ឲ្យបងវាហេងសាបងចេននីបងណារ៉ូបងលិនបងសុភារាជហើយមនីហើយដានសូមកដានសូចាស់មីនហើយបូឡាអ៊ូហ្វីអូចាប់ប្រោយអូសុំទោសសុំទោសអត់ចិត្តទេអត់ទេអត់ទេហ្វីលេខ1លេខ1លេខ1អេបងស្នាក៏លេខ1ដែរលេខ1ទាំងអស់ពេលបងពីលេខ1ក្នុងដុំចិត្តមែនតាលេខ1គ្រាន់តែសូម1តែចាក់ស្ដែងលេខ1 it's okay តែមិនជួយស្មាស្មាគ្នាទេហ្នឹងហើយស្មាស្មាគ្នាតែមកពីបងឯងឲ្យរ៉េតខុសមកពី producer ទេមែនពួកខ្ញុំឯងបាទលេខ1បងមនីហើយលេខ2បងលីនលេខ3បងទេនីលេខ4បង2លេខ5ដាក់ពីបងណារ៉ូលេខ6បងសុភារាជលេខ7
Dạ nữ. Bong Jasmine. Bong đèn sổ hay bong mùa là. Ừ. Bong đạp có đang một snare trong khói rồi. Bong snare, bong sa. Chọp. Ừ, một snare, một sa trong khói rồi. Ôi xin chào. Wow. Thế là à tê à tê. Nhưng ở sau ban gì mùi bong bong phi chẳng nhưng gì mùi bong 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 mình đi bong ai chẳng ai bong đi đi chẳng ấy. Ôi bữa sau là nhung hiện thế là mùi quạt đang ngày. À tê à mình là cái chưa ấy. Tê. Khó hay. Nên đã. Nâng. Đã nãy vô la nâng mau mấy cái thời à thời. Ôi xong tao bố. Cũng cắt đẹp hai đúng không bố. Cắt đẹp hai nè. Bye bye. Bye bye. Bye bye.